៏សូមលោកមានប្រសាសន៍ឡើងមកនិយាយតបការចំនួនអ្នកមហាស្រីទាំង3ឃើញថាតាមទฤษฎីវោហាបោះក្មួយនឹងមានការហែហូអត់មានកត្រៈតវិន្ទនាទេអាចនិយាយក្នុងពិធីមង្គលការនេះបានបាទអរគុណណាស់ឥឡូវនេះខ្ញុំបាទក៏សូមពាក់អាវតាំងតំណាងអាផាយក៏សូមចូលនិយាយជើងការជាមួយនឹងលោកមេបាទៅចាប់មាត់បាទហើយមុននឹងខ្ញុំបាទឡើងនិយាយជើងការជាមួយនឹងលោកមេបាហើយលោកមេបាក៏បានសួរខ្ញុំថាហើយខេកឡូខ្ញុំបាទបាក់មេចែកធាងអីយ៉ាងហ្នឹងឯងល្បងហ្នឹងហើយបាទហើយខ្ញុំបាទក៏សូមជម្រាបពូចពងវងតកូលសៅវតាឲ្យលោកមេបាបានជ្រាបច្បាស់ខ្ញុំបាទមានឈ្មោះហៅថានីខ្វៃស្រុកកំណើតនៅឃុំរវៀងស្រុកសំរោងខេត្តតាកែវមុខរបររោស៊ីខែភាសាខ្ញុំបាទធ្វើស្រែធ្វើចំការដោយតលោកមេបាអញ្ចឹងដែរខែប្រាំងខ្ញុំបាទដើរលេងលខោនភាសាបានប្រាក់យុទ្ធចក្រកតុយលេខមុខលបែងចណាប់ដែរចុះបាទហើយរីឯប្រពន្ធរបស់ខ្ញុំក៏នៅជានាជាមួយគ្នាសប្តាហ៍ថ្ងៃចឹងដែរប្រពន្ធរបស់ខ្ញុំយប់ឡើងអត់ល្ងុយស្អុយភ្នែកលេងលខោនភាសាថ្ងៃឡើងជំទែងលេងស៊ីគូថៃនោះតាំងប្តីតាំងប្រពន្ធហ្មងនោះលបែងទាំងអស់ព្រលឹមឡើងគាត់ទៅភ្ញាក់ពីដេកប្រពន្ធខ្ញុំមកធ្វើអីអង្គុយកាត់យកសពហ្មងប៉ុសអាប៉ុសបេប៉ុសសេកាត់ពីព្រឹកចឹងល្ងាចឡើងទៅចេញនៅប៉ុសប៉ូលីសអូអុញមិនទៅចេញឲ្យប៉ុសប៉ូលីសវិញប៉ូលីសចាប់ដាក់ប៉ុសអើយល្មមសម្រាកទៅអាបាអើយគេថាលបែងតែងវិញនេះខ្ញុំឈប់លេងហើយឥឡូវប្រាប់ប្រពន្ធថាយើងលេងលបែងអត់ល្អខ្លួនទេឯងហើយឥឡូវពីអ្នកប្តីប្រពន្ធលះបង់អស់ហើយលបែងឥឡូវលេងតែជុលមន់មួយទេហើយជុលមន់ហ្នឹងមិនលបែងទេអាហ្នឹងលបែងដែរលបែងស៊ីសងភ្នាល់ដាក់លុយគឺលបែងហើយអូបាទអស់ប្រកបណាស់ឥឡូវឃើញថាខ្ញុំបាទមុននឹងឡើងនិយាយជើងការជាមួយនឹងលោកមេបាខ្ញុំបាទក៏សូមគោរពខន្តីអភ័យទោសទៅដល់ភ្ញៀវកិត្តិយសទាំងអស់ដែលត្រូវជាមិត្តភក្តិមរៈខ្លាខកខានសម្រាប់លក់នៅទីឆ្ងាយក្តីឬក៏នៅទីជិតក្តីហើយខ្ញុំបាទក៏សូមគោរពខន្តីអភ័យទោសទៅដល់អាជ្ញាធរដែនដីគ្រប់ស្ថាប័នរដ្ឋទាំងមូលផងដែរមុននឹងខ្ញុំបាទឡើងនិយាយជើងការជាមួយនឹងលោកមេបាខ្ញុំបាទក៏សូមចាក់តែពេញពីដង្កល់លើជើងពៀនឲ្យទៀនមកគូមកលុបបីម៉ាត់ក៏លើកដៃប្រណិប័តទៅដល់លោកមេបាទទុយធំតកូនរៀនច្បងស្នងបង្គប់គ្រប់អង្គុយជាន់ថ្នាក់ដាក់មួយទៀតសិនដាក់មួយទៀតមករត់មាត់តិចហ្នឹងអូអញដាក់ទៅធូចកេះមានអបាធូដាក់ហ្នឹងដាក់ដាក់មួយទៀតបងដាក់មួយទៀតមួយដាក់មួយទៀតនិយាយចឹងមិនឆាប់ត្រូវទេឥឡូវឃើញតាកូនស្រីក៏បានបំពេញមុខបំពេញមាត់រៀបការតាមរបៀបរបបប្រពៃណីខ្មែររបស់យើងក៏ដាក់ក៏ដៃសារបានគុណពីមេដាបៃតាព្រោះមេដាបៃតាជាគ្រូដើមជាគ្រូដល់ឆ្នាំលើលោកាម្យ៉ាងទៀតលោកពិតជាទេវតាព្រះពុទ្ធត្រាស់ថាជាព្រំផងមេដាបៃតាគឺជាព្រះរស់នៅក្នុងផ្ទះដោយច្បាស់ច្បងសង្គ្រោះ5យ៉ាងល្អមាត់ម៉ងចំឡងបាត់ភីឲ្យដល់ត្រូវសង្គ្រោះទី1ដោយការខត់មិនឲ្យកូនផ្លត់ធ្វើបាបឡើយឃើញកូនធ្វើខុសអត់កន្តើយហាមហើយហាមទៀតឆ្លៀតតាមក្លំកំណើតជាមនុស្សថ្លៃពេកពន់កូនត្រូវដឹងមុនឲ្យបានសមកុំឲ្យចំណងវាបង្ខំចូលច្រំធ្លាក់ជ្រោះរស់អាស្រ័យបាទអរគុណបាទអរគុណមកទៀតហ្នឹងដាក់អ្នកមកប៉ុងទៀតខ្ញុំតើបានអញ្ចឹងរត់មាត់ហ្នឹងរស់អាស្រ័យសង្គ្រោះទី3គឺឲ្យរៀនឲ្យទានវិជ្ជាឆ្លានវិញបានមកមួយទៀតហ្នឹងមកអូយបាទអរគុណបាទបាទអូយបានតែប៉ុណ្្នឹងបាច់ទេនៅហ្នឹងមេថាអញហ្នឹងខ្លារំលឹកតម្លៃចំណេះថ្លៃជាងពេជ្រដាច់ខាតត្រូវកិច្ចពីគ្រឿងញៀនគ្រឿងញៀនបំផ្លាញអស់ស្មារតីញៀនលបែងអប្រៃនាំខុយរៀនញៀនស្រាញៀនស្រីរោគបៀតបៀនបើញៀននឹងរៀនសូរិយារះអញ្ចឹងហើយខ្ញុំបាទក៏ឡើងនិយាយតបការជាមួយនឹងលោកមេបាកាលពីជើងមុនលោកមេបាក៏បានប្រកបរបជាឲ្យខ្ញុំបាទនឹងធ្វើនឹងទៅតាមនៅក្នុងជើងការជាមួយនឹងលោកមេបាខ្ញុំបាទក៏រៀបចំអស់ទៅហើយឥឡូវក៏សូមលោកមេបានឹងចាត់ចែងទៅក្នុងកម្មវិធីបង្គោលការនេះជាបន្តបន្តទៀតដល់ណាហើយហើយលោកមេបាបជាខ្ញុំអញឯណាមានសិទ្ធិជាឯងជុលមួយសិនអូនអ
ឥឡូវឃើញតាកូនប្រុសកូនស្រីក៏បានឡើងអង្គុយលើកំរាលព្រំមាសកំរាលព្រំប្រាក់ទៅហើយចៃយ៉ងហេចៃយ៉ងអញថាម៉េចអូនម៉េចទៅយ៉ាងហ្នឹងវ៉េចៃយ៉ងចៃចៃចៃអឺសួងហើយសួរបើណាគេសួរលបងឯងណាអូសួរអញហ៎សួងហើយក៏ចេះម៉េចដល់ណាហើយសួងសួរតើសុកកងសុកបើសុកបានអីជាបន្តហូគីវគីវគីវបាទចិច្ចកិច្ចបន្តបន្តទៅទៀតក៏សូមអញ្ជើញលបងចាត់ចែងទៅក្នុងកម្មវិធីវេលាមង្គលការនេះតែម្ដងទៀតចាត់ចែងក្នុងពិធីមង្គលការនេះឃើញថាឥឡូវពេលវេលាក៏ដល់ល្មមសំរុំនឹងដាក់មួយសិនមួយទៀតអញយ៉ាងម៉េចនឹងអ្នកតឡងលោកបងអញងាប់បដោយអញលោកអាចារ្យបាទលោកមហាចុះយ៉ាងម៉េចហើយបាទលោកមហាដេកបែបនេះហ៎លោកបងបលយោកាគេមកដេកយ៉ាងម៉េចលោកមហាអស់តាពីកំប៉ុងមួយចឹងញឹមនេះចាំពលានេះដេកនេះមិនមែនដេកធម្មតាចាំពលាក៏ចេះម៉េចអឺអេចាំពលារកពេលល្អឲ្យសុំតោះលោកមហាសុំតោះសុំតោះអូអញមើលទៅមករោងហ្នឹងបែបអត់លុយហើយតាមមើលគេដេកមិនតន់ដល់ពលាគេចាំពលាឯងមកចេះដឹងបើអញ្ចឹងចេះណាប់ធ្វើខ្លួនឯងអឺងប់ហើយអញអាចយ៉ាងត្រូវងប់ហើយអញតែកុំឲ្យផឹកគេឲ្យផឹកអើយអញតែជ្រុលមាត់ហើយឲ្យផឹកឥឡូវនេះឃើញថាដល់ពេលវេលាដែលត្រូវអាចារ្យបដែបដៅកូនប្រុសកូនស្រីមុនដកដៅចៃលបងលបងទប់លួនលបងលបងទប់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 លួនទប់ទប់លួនអញចន់ស្វឹងអើយអត់ដៃលបងបាទប្រយ័ត្នទៅជាប់ក្នុងកម្មវិធីគោលការណ៍សិនលបងអញមើលឃើញឯង4នាក់ឡើយណាអូតបឲ្យអញកូនប្រុសកូនស្រីចូលស្ដាប់អញអញងាប់បដោយអញយើងជាស្រីពេលនេះមិនមែននៅក្រមុំដូចកាលពីមុនទៀតទេយើងមានប្តីហើយណាប្តីដើរទៅជួលមន់ក៏ដោយដើរទៅលេងបៀក៏ដោយបើថាមកវិញបើថាវាមិនអោឲ្យមកម៉ោងទេវាយវាប្រាវហ្មងងាប់ហើយយើងស្រីហើយអាបាកូនកលោះចឹងដែរយើងចាំមេផ្ទះបើថាប្រពន្ធទៅលេងស៊ីគូថៃបាត់មកវិញបាយអត់ទាន់ចិនហែកបោកឆ្នាំងចោលអឺមិនមុខដូចម៉ែយើងទេចាប់រយអញការរងអញផឹកមួយទៀតសិនអឺលបងម៉ោមម៉ោមបានហើយលបងធေါ်ព្រះធေါ်ព្រះអើអូក៏ដៅទៀតហើយលបងហាឥឡូវនេះកូនប្រុសកូនស្រីស្អីទៀតហ៎នឹងលបងឯងថាទៅដកដាវជ័យបាទបងប្រយ័ត្នខ្លួនលបងទប់ខ្លួនលបងទប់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 ខ្លួនចុះយ៉ាងម៉េចអត់អីទេគាត់ឲ្យលបងយ៉ាងម៉េចអត់សូវស្រួលខ្លួនគាត់វិលមុខអត់ស្រួលខ្លួនមែនលបងគាត់វិលមុខខ្លួនស្រួលដែរចុះឃើញលបងដូចដាក់ចង់ទៅដួលអានេះវាជា style របស់ខ្ញុំចេះបាទអើអេបាទអត់ឯងសុំទោសសុំទោសសុំទោសបាទអត់ឯងខ្ញុំចិត្តទៅភ័យបាទនេះប្រកាយខ្លួនឯងណា
អើយអាយ៉ាទ្រូងអញងប់ហើយអញអញណឹងអញបែបអត់ចៃអងចៃសួរអងសួរដកដាវចៃឲ្យកូនប្រុសកូនស្រីមានស្រីសួរស្រីអញ្ចឹងម៉ែណងមែនហើយបើមែនអ្នកភ្លេងលេងបាត់ដកដាវចៃអត់ភ្លេងលេងលេងកូនលាក់អាក់លាក់អួលយ៉ាងនេះអ្នកតឡងស្តាយទេស្តាយគេអញ្ចឹងហ៎ឥឡូវហ្នឹងហ៎នឹងហើយចៃអងចៃសួរហងសួរដកដាវចៃកូនប្រុសកូនស្រីមានសេរីសួស្តីអញ្ចឹងម៉ែណងម៉ែនអឺបើម៉ែនបានអីជាមត់បានអីជាថាហូឥឡូវនេះកូនកន្លោះកូនក៏មកងើបឡើងក្មួយប្រុសក្មួយស្រីអឺអឺស្អីគេហ៎ងើបឡើងអឺអឺមិនហ៎ងើបឡើងមិនប្រឹងអឺអឺហេលោកជាថៃនេះយោអើកូនប្រុសកូនស្រីអញ្ជើញងើបឡើងទៀតបាទងើបងើបអឺងើបងើបងើបអឺចាប់លើកូនចាយើងឡើងវាស្ពឹកជើងស្ពឹកដៃអស់ហើយណាងើបឡើងនាងកាន់ជើងពានរំខាងមុខអឺបាទអរប្រគុណណាអើលោកគ្រូធម្មវិជាគាត់ក៏បានដកដាច់ចៃរបស់របស់របងគួយទប់ខ្លួនទប់ទប់ខ្លួនទប់ទប់ខ្លួនទប់ខ្លួនបាទបាទបាទដួលធ្លាក់ទៅលើរោងការគេឡើយឥឡូវឃើញតែកម្មវិធីបន្តបន្តនឹងយើងមិនបាច់និយាយច្រើនទេព្រោះអីកូនកន្លោះកូនកំងក៏បានខូចគ្នាមុនការអស់ទៅហើយយើងមិនបាច់និយាយច្រើនទៀតទេបាទខ្ញុំចង់និយាយតែកូនកន្លោះកូនកំងក៏បានការរួចរាប់ទៅហើយយើងមិនបាច់យកនិយាយច្រើនពេកទេអូចឹងទេបាទឥឡូវទីកម្មវិធីបន្តបន្តសូមអញ្ជើញលោកគ្រូភ្លេងលេងបទបឋមតំស្បែងនឹងនេះទៅចូលបន្ទប់ទៀតអញស្មានទៅវាយបកកូនយើងថ្ងៃនេះពិតជាស្រស់ស្អាតណាស់អ្នកតឡងហើយអូញ៉ាំញ៉ែមណាកូនណាអូប្រថងបងអើយយើងតងអូជីស្បែងប្រងខ្ញុំក៏មិនចាច់កូនរៀងឡើយណាចរណៃចចលអទេក្នុងហើយទៅក្នុងហើយអើយអាចារ្យសុំលុយទៅណាបញ្ញាំទៅផ្ទះព្រោះអាចារ្យសង្វងយកលុយទៅប្រពន្ធឆ្លងតលេលោកមហាចាលោកអាចារ្យបាទលុយខ្ញុំមិនខ្លាចឲ្យទេក៏ប៉ុន្តែលោកមហាលោកអាចារ្យយ៉ាងម៉េចលោកឆោតដូចមិនដឹងតើសោះ
ឈោយោលចឹងស្ដាយបងលោកកើតអីនៅក្នុងកម្មវិធីកូនរបស់ខ្ញុំនេះតែហើយហើយមិនបានទេលោកអាចារ្យវិនហើយគាត់បានល្អផងស្រាប់តែទៀលុយភ្លាមខ្ញុំនេះមិនខ្វះលុយឲ្យទេតែហ៊ានជួលហើយណាបាទអត់អីឥឡូវចប់កម្មវិធីខ្ញុំជម្រាបលាណាបាទលោកបងជើញជើញនាំគាត់ទៅយកលុយមុនជើញជើញជើញទៅជើញទៅយកលុយទៅយកលុយបាទប៉ុន្តែស្អីឯនៅណាលោកបងចង់សួរខ្ញុំហ្នឹងឯងខ្ញុំមិនម៉ាយយូរហើយខ្ញុំមិនម៉ាយម៉ានឆ្នាំហើយនេះលោកបងអើយ20ឆ្នាំហើយបងអូយមានភ្លេចក្បាច់គុណនៃខ្លះលោកបងអើយបាទអត់ទេអត់សុំទៅសុំទៅយ៉ាងមិនចេះអ្នកខ្ញុំលីឲ្យអ្នកបាទអត់អីទម្លាប់តែពីអ្នកខ្ញុំតែអញ្ចឹងអញ្ចឹងបានរៀបរៀបបានរៀបចុះឆាប់ឆាប់ខ្ញុំរៀបរៀបរៀបឆាប់ដល់ទៅស្រាអីក៏ផ្លាច់ម្លេះលោកហើយអីផ្លេចស្រាទៀតអូអ្នកកំភ្លេចទេហើយខ្ញុំម្នាក់អ្នកតឡងចុះអ្នកណាគេទៅជួលអាចារ្យមហាអញ្ចឹងនេះគឺក្មួយជ្រឹងនឹងណាអ្នកតឡងអញ្ចឹងហ៎ក៏ប៉ុន្តែមកគលការរបស់កូនយើងទាំងពីរនេះគឺបានចောက်សក់គ្រប់អស់ហើយអ្នកតឡងចាចាអញ្ចឹងទេឆាប់អឺឡើងទៅលើផ្ទះមើលកូនមួយចៅហើយរៀបចំភៀវបលូវនេះឲ្យបានស្រួលអញ្ចឹងជួយទៅណាណានេះសូមជួយអ្នកតឡងចាចាប្រដៅខ្ញុំថាប្រចង់គុណអា
ីអនាគតជាតិនោះខ្ញុំនឹងមានសត្វសំណាងដូចជាគេដែរអើយចាតានិយាយយូរទៅកាន់តែយូរហើយថ្ងៃរះកាន់តែខ្ពស់ណាស់ទៅហើយខ្ញុំមិនទាន់បានលំបាកយកទៅផ្ទះវិញទេអើយបាត់មែនហើយឆាប់ទៅរកបេះស្លឹកបាសឆាប់បានត្រឡប់ទៅឯបែកខ្ញុំហើយអាយ៉ាជីចុះចម្លែកមកលេចុះស្លឹកបាសស្លឹកបាសតាណាអស់ហើយថ្ងៃនេះពីណាមកបេះមុនខ្ញុំជីអុយចុះយ៉ាងម៉េចទៅរស់សាប់ដងខ្ញុំស្លៀកសំពត់ស្លៀកខោមកហើយថាស្លឹកបាសធ្លាប់ទៅនៅផ្ទះផ្ទៀបឥឡូវខ្ញុំស្លៀកសំពត់មកស្លឹកបាសផ្ទៀបអស់ហើយហើយចឹងខ្ញុំធ្វើម៉េចទៅមើលណោស្លឹកនៅឥឡូវចង់ឈើណោខ្ញុំធ្វើយ៉ាងម៉េចទៅបើស្លៀកសំពត់មកបែបនេះអូយចុះអ្នកណាណោអីមកមុនខ្ញុំបែរអស់លេងនេះអូយធ្វើយ៉ាងម៉េចទៅស្អែកនេះមិនបើមិនបានស្លឹកបាសយកទៅលក់ទេធ្វើយ៉ាងម៉េចទៅម៉ែស្ដីបន្តស្លាប់ហើយអូយមានតែបថុយឡើងតែខ្ញុំមើលអត់មើលសិនក៏លុំមានក្មេងពួកខ្វាគោវាមកតែខ្ញុំថាថ្ងៃស្មាត់ណាមិនទាន់ក្មេងខ្វាគោវាមិនទាន់យកគោមកឲ្យទឹកនោះទេដូច្នេះហើយខ្ញុំបញ្ញត្តិឡើងបេះស្លឹកបាសសិនមួយមានតែចងក្បិនហើយអើយគ្មានមនុស្សអីមួយអូយស្លឹកបាសខ្ចីខ្ចីល្អណាស់អូយសប្បាយចិត្តណាស់តែទោះតែនៅខ្ពស់បន្តិចណាអូយបើអញ្ចឹងខ្ញុំនៅបងអង្គយូរឡើងបេះសិនត្រឡប់ទៅផ្ទះវិញបងខ្វាយមកគ្រូវិញបាទគ្រូមិនតបកូនទាទាំងអស់ប្រុងប្រៀប1 2 1តែបើឡើងខ្ញុំពិបាកដល់ហើយណាបើសិនជាខ្មែងខ្វាគូវាមកឃើញខ្ញុំឆ្មាក់ខ្មាស់គេស្លាប់សូមគ្រប់លោកមិនតបលោកហើយលោកមើលការខុសត្រូវចំពោះខ្លួនឯងឲ្យបានល្អពីព្រោះថានៅទីនេះប្រហែលនឹងមានពួកចរកម្មប្រហែលជាមិនតាន់អស់ទេមើលទៅខ្ញុំលើតំណែងថានៅក្នុងព្រៃនេះនៅមានពួកកូនចៅអាកំហៃពលទៀតលោកចឹងបាទបើចឹងទៅតែមានការប្រុងប្រយ័ត្នស្ដាប់បានទេប្រយ័ត្នអាគ្រូចាយចូលទៅមើលខាងក្នុងការពេលលោកមេតោះបានល្អអូយបបាក់ដល់ហើយអាគ្រូឲ្យចូលទៅមើលខាងក្នុងហេអីឡើងចឹងមិនរួចទៅនេះមកមកយើងទៅមុខទៀតវ៉ៃអើហើយវាស្អីមកយើងទៅមុខទៀតទៅមុខឯណាហេខ្ញុំធ្វើម៉េចបានស្លឹកអានេះគាត់ឃើញប៉ុណ្្នឹងក៏ញ័រដែរអាស័យគេនេះលោកប្រុសកុំកុំឲ្យសោកសម្រាប់ដើរជាមួយខ្ញុំយើងងាយបានមើលគេឡាយផ្ទាល់ចឹងឯណាខ្លាចទៅមិនឡាននេះអានេះច្បាស់ជាងកុនទៀតថាបងឲ្យស្ដាប់ខ្ញុំក៏ដល់ឥឡូវនេះឥឡូវស្ដាប់ក៏ប៉ុន្តែលោកប្រុសតោះស្ដាប់ខ្ញុំដែរញ៉េអត់ទីយើងមិនត្រូវកែថាយើងជាមនុស្សប្រុសមិនត្រូវលួចមើលមនុស្សស្រីយ៉ាងនេះទេយើងអត់លួចមើលគេទេក៏ប៉ុន្តែគេកំពុងឡើងបេះលាក់បាសតែយើងហៅគេធ្លាក់បាក់ដៃបាក់ជើងគេទៅមិនគួរគេឲ្យមិនគិតថាទៅយើងធ្វើមកទៅទៀតថាគេឃើញចឹងងាយបានមើលអាទូទួ24អ៊ីងហ្នឹងអូ
ឥឡូវខ្ញុំមិនដឹងនេះអូយមើលទៅគេខោញឡើងបេះនោះសាច់ផ្ទៃគេហ្នឹងសអជើងម៉ែរបស់គេលួចខ្លួនសិនធ្លាក់មកអូយខ្ញុំអត់ដឹងទេណាអានឹងរឿងលើបងឯងណាអូថាកំភៃពេកហ្នឹងអូយដូចអាគ្រូជួបក្នុងរបស់ខ្ញុំជិះមកអញអើយបានដល់ហើយអូយរស់សាប់ដងធ្លាក់តែខោមកស្រួលចង់ស្លាប់ខ្ញុំអត់ដឹងទេណាលើបងឯងអ្នកដោះស្រាយណាទុកខ្ញុំដោះស្រាយបងឯងនោះខ្ញុំសិនមើលមើលសិនទៅងាយបានមើលគេឡាយផ្ទាល់អីមិនបានច្មោះអាភៀចឹងមែនហ៎អើយលោកអើយលោកអើយអើយអើយក្រំអាយុយក្រំចោលអាក្រំឈប់អើយអើយក្រំអើយក្រំចោលពីក្រំខ្ញុំមកលោកមើលគេសិនអត់មិនបាច់ទៅប្រាប់ទេមិនបាច់ទៅប្រាប់ទេអើយអាក្រំជិះឈាមច្មោះអញលើអើយអើយអាក្រួយកុំសឡប់ហែងអូយចូលសពក្លៀនអស់ហើយមិនអត់ចាំងនេះណោះហីនៅអូស្ងៀមទៅងាយបាត់មើលអូយអូននៅហៀមទៅមើលលោកកូនចាំមើលតែខ្ញុំពីអ្នកអាក្រួយអាក្រួយឯងអានេះបើកភ្នែកយកកឡោតកឡោតណាងាប់ថាកុំអាចអូយឯងនៅអូស្ងៀមកុំញ័រប្រៃមកស្អីគ្នានេះនិយាយស្ងាត់ស្ងាត់ធ្វើយ៉ាងម៉េចតើនៅអូឈៀកក្បាលលើហើយអង្ក្រងចូលទៅក្នុងហ្នឹងសង្ស័យអង្ក្រងឈ្មោលនេះតាមមើលមកអាខំតែបានវាស្គាល់ក្នុងអូយអូយហើយខ្ញុំមិនហាត់បានទេអូយអូយចាំចាំកុំអត់គេឃើញទីទីចាប់អាយយោអីនៅឲ្យឈាមអត់ទេអូននៅឈាមអូយហើយមែនមិននៅបានអូយតែគេជាមនុស្សអក្រក់គេជាព្រះនារីមែនទេម៉ាំណែណានីណែតាមិនមែននិយាយទេហេតុអីគេធ្វើបែបនេះខាងខ្ញុំជាស្រីនៅម្នាក់ឯងចុងអូយខ្ញុំកុំអកេណាមិនលត់ដល់ណាដល់ណីហើយជួយថានេះគេចាំអ្នកនាងខ្ញុំគ្មានចេតនាចង់មើលនាងទេបើប៉ុន្តែអ្នកឯងឡើងមកខ្ញុំចាប់ចាប់លោកអូអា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 យើងគឺជាអ្នកតាថែរក្សាព្រឹកព្រៃនេះហេតុអីបានជានាងឡើងលើចុងឈើហើយខោញសពុតធ្វើឲ្យអ្នកតាយើងចង់អាដែងមិនស្រួលនៅបរិយាកាសខាងក្រោមកុំអីយើងកាច់នាងហើយមិនបាទបានកំឡោះម្នាក់នេះមកជួយនាងតាន់កុំអីយើងទាញនាងទម្លាក់ពីលើដើមឈើហើយបានគុណអ្នកកំឡោះម្នាក់នេះទេអូយអ្នកតាប្រកាន់ខ្ញុំដោះម្លឹងផងអើចឹងខ្ញុំធ្វើម៉េចទៅតើអ្នកតាជប់ខំខ្ញុំអ្នកតាយើងមាន2អ្នកចំណាយយើងអ្នកតាខ្វាយហើយយើងគឺជាអ្នកតាគ្រូជាអ្នកតាខ្វាយឡើងហើយបើសិនជាមិនចង់ឲ្យយើងកាច់នាងអ្នកទាំងពីរត្រូវតែអោបគ្នាភ្លាមអីលះហើយក៏យ៉ាងនេះហ៎បើអត់អោបយើងកាច់ខាងស្រីអាចទៅហើយណែអស់លោកតាអើយតាមពិតទៅកូនចាប់កូនពីបាត់បានណែជាមនុស្សល្ងិតល្ងងមិនបានដឹងអីទេក
កូនប្រកែប្រកាន់កូនចៅអីអត់បានទេអ្នកស្រីមិនបាញ់មិញឡើងហើយលត់សពុតធ្វើឲ្យអ្នកតាក្តៅសាច់ទៅតែឲ្យគ្នាឲ្យអ្នកតាមើលភ្លាមអើយអ្នកតាអ្នកតាខ្ញុំលត់សង្គមកំពែហើយគេថាខ្ញុំក៏ជាស្រីឲ្យខ្ញុំទៅឲ្យមនុស្សប្រុសយ៉ាងម៉េចទៅបើយើងមិនហ៊ាននៅឲ្យស្ងៀមទុកឲ្យគេអោបនឹងហើយណែអ្នកនាងអើយមិនបាច់បែបបនដូចច្រើនទេអ្នកតាតែថាម៉េចគឺអញ្ចឹងហើយតែខ្ញុំជាស្រីណាឲ្យខ្ញុំទៅឲ្យលោកប្រុសយ៉ាងម៉េចទៅបនអោបតែទៅអោបតិចមកខ្ញុំក៏មិនចង់អោបនាងដែរខ្ញុំមិនចង់ប៉ះតិចទេណាខ្ញុំក៏មិនចង់ប៉ះប៉ាតែអ្នកតាមកមកមកលឿនមកលោកអ្នកតាអើយឥឡូវកូនចៅអោបអើយអោបគ្នាឲ្យជាប់ហើយអោបបើសិនជិះនឹងតិចល្អណាស់បានទៅអើបើអោបគ្នាហើយអ្នកតាគ្រួចចង់ឲ្យអ្នកទាំងពីររំស្លូឲ្យអ្នកតាគ្រួចមើលហេហើយយ៉ាងម៉េចនឹងមិនតាមអ្នកតាចម្លែកមកលេនេះបើមិនរំមិនមើលកាច់ទៅលើហើយរមរមប្រកិនយោរមរមលឺរមរមអើយអ្នកតាគ្រួចតែអាទៅដោះស្រាយមកគ្រាមមកគ្រាសិនទៅមកនោះអាយខ្លួនលេងអូទឹកចាប់អោបគ្នាព្រមចាំរមរមរមអើយរមអើយថ្ងៃនេះក៏សួយអីសួយយ៉ាងណាអូនអើយបងចាំតើសៀងដល់ល្អបើតែសោះបងបងខំអោបអូនវិញចាំមើលណាមិនកំណត់អាឡៃក្លិនអូនស្អប់គ្នាស្អាតស្អាតអាឡៃក្លិនក្រៃធ្លាប់បីប្រកងនឹងមែនអ្នកយាយណាអ្នកតាហ្នឹងនៅលោកមើលខ្ញុំហើយថាទាំងមានកំណត់អក្រក់ចំពោះខ្ញុំទៀតដាក់ខ្ញុំប្រាប់នេះកុំប៉ះខ្ញុំមើលនេះខ្ញុំប្រាប់ខ្ញុំមិញគ្មានចង់មើលអីមិនតិចទេណាដោយសារកំណត់លោកប្រុសខ្ញុំឯងលោកប្រុសមិញថាបងឯងពីរអ្នកកុំមាត់យើងនាំគ្នានៅមើលហើយឲ្យខ្ញុំធ្វើអ្នកតាចង់អោបនាងឯងហ្នឹងណាបិទបានឯងប្រាប់ប្រាប់ត្រង់មកបើជិះមានគំនិតព្រះនារីប៉ិតមែនណាតាប៉ិតខ្ញុំមិញអត់មានបានមិនចង់ទេពីអ្នកហ្នឹងអត់មានឃើញអីមិនតិចទេហ្នឹងអត់មានឃើញអីមិនតិចទេឃើញទាំងអស់ហ្មងណែខ្ញុំជាស្រីណាខ្ញុំខ្មាស់គេណាកុំភ័យចាំខ្ញុំហៅលោកប្រុសខ្ញុំមកឲ្យមកសុំទោសអ្នកនាងចាំវាយពោះលោកប្រុសខ្ញុំគំនិតអាក្រក់ខូចគំនិតអាក្រក់លួចមើលអ្នកនាងឯងលួចមើលខ្ញុំខ្ញុំពីរអ្នកកាចះគេសាច់តែគេបជាទេបជាខ្ញុំមិនចង់មើលមែនទេអត់មានចង់មើលទេមិនបើគេឲ្យមើលក៏នៅមើលដែរក៏នៅមើលដែរអាយអើយគេឲ្យមើលអីបើលោកប្រុសបជាឲ្យមើលខ្ញុំមិននៅមើលនៅចាំគំនិតតែមួយឥឡូវឈប់ទៅហៅប្រុសមិញមកតែខ្ញុំទៅហៅលោកប្រុសអោសុំទោសអ្នកនាងអើយទៅខាងនោះសិនអត់លោកប្រធានដោះស្រាយបរោះឈប់គាត់តែមិនទេអាចហៅលោកប្រធានតែចុះទៅខាង
ក្នុងសិតលោកប្រុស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 ចាំមើលណាលោកប្រុសអើយលោកប្រុសបាទមើលនេះអូលឿនបាត់ហើយអូលឿនហើយលោកប្រុសមើលនេះនេះតបាត់ហើយហ៎មកនេះនេះនេះតបាត់ហើយតាមម៉ោងនេះសិនមកមិញគេអត់ដឹងថាលោកប្រុសគេជាមនុស្សអត់ដឹងថាលោកប្រុសគេជាមនុស្សប្រុសបែបណាទៅអញ្ចឹងឯងឥឡូវគេចង់សុំទោសលោកប្រុសអញ្ចឹងឯងបាទអូគេហៅថាធ្វើខុសចេះទទួលទោសគឺជាការប្រសើរប្រយ៉ាងប្រុសឯងឈោទៅដល់បែរខ្នងអោបដៃធ្វើមិនដឹងណាឲ្យគេមកសុំទោសហ្នឹងហើយយើងយើងអ្នកមនុស្សត្រឹមត្រូវហ្នឹងយើងនឹងមិនគួរហ្នឹងគាត់ចាំឲ្យលោកប្រុសឯងឈោហ្នឹងបែរមកខ្ញុំទៅប្រាប់អ្នកហ្នឹងឲ្យហ្នឹងហើយហ្នឹងហើយឲ្យគេមកសុំទោសត្រឹមត្រូវអញ្ចឹងទៅបើវាសំរុំជាមនុស្សមនីលោកប្រុសលោកប្រុសគាត់ថាគាត់ទទួលកំហុសហើយចង់វាយគាត់ប៉ុន្មានក៏បានដែរកាច់មិនឈឺអាធំល្អមនុស្សចិត្តធ្វើខុសចិត្តកាយចាប់បាក់គេហៅថាអ្នកដែលធ្វើខុសមនុស្សទទួលខុសទទួលទៅគឺជាការល្អណាស់ហើយគាត់ថាដល់ពេលគាត់បែរខ្នងដាក់មួយមហឹងដាក់មួយមហឹងចាំទៀតអើយពិតជាខ្លាហានមែនណាគេចាំខ្ញុំមិនអាចឃើញហ្នឹងហើយពីខ្លួនធ្វើឲ្យអ្នកនេះលោកប្រុសចង់ថាមនុស្សវាចឹងអោចូលរត់បែក